នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទជួនច័ន្ទបុត្រក៏សូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃព្រហស្បតិ៍ដល់5កើតខែបុស្ឆ្នាំបោកអត្តស័កពុទ្ធសករាជ2560 ដែលត្រូវនឹងថ្ងៃទី12ខែមករាគ.ស.2567បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅគណៈបកសង្គ្រោះជាតិផ្លាស់ប្តូររបៀបវារៈក្នុងការជួបសន្ទនាជាមួយគណៈបកកាន់អំណាច ក្រុមប្រឹក្សាសង្កាត់ព្រែកភ្នៅបដិសេធបណ្ដឹងទាស់បញ្ជីឈ្មោះដំបងរបស់គណៈបកប្រឆាំងមន្ត្រីបកប្រឆាំងរកឃើញគោចោបបិទឈ្មោះពលរដ្ឋបោះឆ្នោតខុសជាច្រើនអ្នកនៅខេត្តបន្ទាយមានជ័យជនជាតិដើមភាគតិចគួយនៅខេត្តក្រចេះចោទក្រុមហ៊ុនមួយថានៅបន្តកាប់ឈើនិងបិទផ្លូវមិនឲ្យអ្នកភូមិឆ្លងកាត់និងព័ត៌មានដទៃទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាមន្ត្រីគណៈបកប្រឆាំងនៅខេត្តបន្ទាយមានជ័យព្រួយបារម្ភពីការបាត់បង់សិទ្ធិរបស់ប្រជាពលរដ្ឋដែលទៅធ្វើការនៅប្រទេសថៃមន្ត្រីដដាលសង្កេតឃើញថាពលរដ្ឋនៅក្នុងខេត្តនេះដែលកំពុងធ្វើការនៅក្នុងប្រទេសថៃមិនបានមកមើលឈ្មោះបោះឆ្នោតដើម្បីកែតម្រូវឲ្យបានទាន់ពេលកំណត់ប្រសិនបើឈ្មោះពួកគេមានកំហុសត្រង់ណាមួយក្តីបារម្ភនេះបន្ទាប់ពី
ដែលមានកំហុសអក្ខរាវិរុទ្ធលោកឃុំចម្រើនមានសេចក្តីរាយការណ៍ព័ត៌មាននេះ ប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យលោកកែសំផុសឲ្យដឹងនៅថ្ងៃទី12មករាថាក្រុមការងាររបស់លោកបានចុះទៅតាមមូលដ្ឋានហើយពិនិត្យឃើញឈ្មោះរបស់ប្រជាពលរដ្ឋតែគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានបិទប្រកាសនៅតាមឃុំសង្កាត់នោះមានសរសេរខុសអក្ខរាវិរុទ្ធរាប់រយនាក់លោកអះអាងថាប្រជាពលរដ្ឋហាក់មិនខ្វល់ទៅពិនិត្យមើលឈ្មោះរបស់ពួកគាត់ដែលបានបិទនៅតាមឃុំសង្កាត់នោះទេជាពិសេសពលករដែ
ឬក៏សពុតដាក់ត្រអូដែលអីចឹងទៅឬក៏ថ្ងៃខែឆ្នាំកំណើតនឹងខុសគ្នាបន្តិចទួចជាមួយនឹងតំណែងរវាងបាទតម្រងដល់ប្រភេទទីជាមួយនឹងអតិញ្ញាណគាត់នឹងបញ្ជីឈ្មោះដំបងនៃចេញមកតែតោងនឹងបញ្ហានេះប្រធានលេខាធិការគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបន្ទាយមានជ័យលោកហៃកំសែងទទួលស្គាល់ថាឈ្មោះបោះឆ្នោតរបស់ពលរដ្ឋដែលបានបិទនៅតាមឃុំសង្កាត់នៅក្នុងខេត្តមួយនេះពិតជាមានខុសអក្ខរាវិរុទ្ធខ្លះប្រក
ពីការពួរដំណៀននេះសាណូទេគ្រាន់ណាវាអាចមានប៉ុន្តែគុំសង្កាត់មិនទាន់មាននៅឡើយ ណ៎តែក្រណាវាអាចមានប៉ុន្តែគុំសង្កាត់មិនទាន់មានបានទទួលទេសាណាវាធ្វើការខុសនេះវាត្រូវប្រឹងបានយើងឲ្យគុំសង្កាត់គេសម្រេចឲ្យទៅបានយើងចុះក្នុងវិជីដើម្បីការទៅដល់គេកែតម្រូវឲ្យណាឬយើងអាចកែណៃដឹងមុនបានទេឥឡូវនេះពលរដ្ឋនៅខេត្តបន្ទាយមានជ័យដែលជាប់រវល់ទៅធ្វើការងារនៅឆ្ងាយពីស្រុកកំណើតភ្នាក់ច្រើនពួកគាត់ឲ្យសាច់ញាតិនិងអ្នកស្គាល់គ្នាទៅពិនិត្យមើលឈ្មោះបោះឆ្នោតជំនួស ចំណែកឈ្មោះដែលមានសរសេរខុសអក្ខរាវិរុទ្ធពួកគាត់មិនបានបង្កើតតម្រូវភ្លាមៗដោយខ្លួនឯងឡើយមន្ត្រីស៊ើបអង្កេតនិងតស៊ូមតិអង្គការខំប្រែលលោកកងសវានមានប្រសាសន៍ថាបញ្ហាឈ្មោះបោះឆ្នោតរបស់ពលរដ្ឋខុសពីអត្តសញ្ញាណប័ណ្ណបើទោះជាខុសតិចឬធ្ងន់ធ្ងរក្តីគឺប្រឈមនឹងការបាត់បង់សិទ្ធិបោះឆ្នោត ការខុសវិមានពីរធ្ងន់ធ្ងរធ្ងន់ធ្ងរនឹងគឺមិនឯថាអខុសបាទគាត់ខុសធ្ងន់ធ្ងរខុសបាត់បង់អាការៈបោះឆ្នោតតែម្ដងអខុសមួយទៀតមានន័យថាខុសពីគាត់ដែលខុសជាស្រ័យទីទុចសោយដូចគ្នាអានឹងគឺជាការខុសមួយដែលមានការលើកលែងពីកោយបោះប៉ុន្តែគាត់ថាម្ដងថ្ងៃនេះកោយបោះមិនសូវមកប្រកាសថាសូវការខុសប៉ុណ្ណាដែលអាចលើកលែងបាននោះទេណាហ្នឹងក៏រងចាំការសម្រេចពីកោយបោះទៀត លោកស្នើឲ្យប្រជាពលរដ្ឋទៅពិនិត្យមើលឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាហើយប្រសិនបើពួកគាត់ពិនិត្យឃើញខុសត្រង់ចំណុចណាមួយត្រូវប្រញាប់ទាក់ទងទៅក្រុមប្រឹក្សាឃុំសង្កាត់សុំកែតម្រូវឡើងវិញឲ្យបានឆាប់យ៉ាងយូរត្រឹមថ្ងៃទី14មករា
ពលរដ្ឋនៅខេត្តបន្ទាយមានជ័យដែលគ្រប់អាយុបោះឆ្នោតមានជាង 8 ខែសៀមរាបអ្នកភូមិរលំរុនថ្មីនៃឃុំស្រែនយស្រុកវរិនខ្លះបារម្ភខ្លាចមិនបានទៅផ្ទៀងផ្ទាត់ឈ្មោះនៅក្នុងបញ្ជីអ្នកបោះឆ្នោតរបស់គរជបពីព្រោះតែមេភូមិបានដើរដកបង្កាន់ដៃចុះឈ្មោះរបស់ពួកគេហើយមិនទាន់យកទៅប្រគល់ឲ្យពួកគាត់វិញនៅឡើយការព្រួយបារម្ភនេះបានកើតឡើងបន្ទាប់ពីការបរិឆេទនៃការបិទផ្សាយបញ្ជីឈ្មោះអ្នកបោះឆ្នោតរបស់គរជបជិតនឹងបញ្ចប់ក្នុងពេល 2 ថ្ងៃខាងមុខទៀតនេះ
ក្រុមអ្នកដែលមានភូមិប្រមូលយកបង្កាន់ដៃចុះឈ្មោះបោះឆ្នោតគឺអ្នកស្រីហេងនីអ្នកស្រីអះអាងថានៅរសៀលថ្ងៃប្រហ័សទី12ខែមករានេះថាក្រុមគ្រួសាររបស់គាត់ចំនួន10នាក់ត្រូវមានភូមិដកយកបង្កាន់ដៃចុះឈ្មោះបោះឆ្នោតទាំងអស់តាំងតែពីចុះឈ្មោះហើយបានមួយខែមកម្លេះស្រ្តីដដែលបញ្ជាក់ថារហូតមកដល់ពេលនេះមានភូមិនៅតែមិនទាន់យកបង្កាន់ដៃនោះគឺឲ្យក្រុមគ្រួសាររបស់គាត់ដើម្បីពួកគាត់យកទៅផ្ទៀងផ្ទា
បាទទោះជាយ៉ាងណាអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកមឿងម៉ៅដែលជាមេភូមិរលំរុនថ្មីដើម្បីសុំការពន្យល់ជុំវិញរឿងនេះបានយ៉ាងណាទេនៅថ្ងៃទី12ខែមករានេះចំណែកអ្នកស៊ើបអង្កេតរបស់សមាគមសិទ្ធិមនុស្សអាតហុកនៅខេត្តសៀមរាបលោកសុះណរិនបានជោគចាត់ទុកករណីនេះថាជាអំពើគំរាមកំហែងទៅលើម្ចាស់ឆ្នោត បាទលោកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកសកម្មជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងប្តឹងសុំលុបឈ្មោះមនុស្ស23នាក់ដែលរស់នៅឃុំឈ្នុកទ្រូស្រុកបរិបូរចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតថ្មីឆ្នាំ2016ដោយសង្ស័យថាអ្នកទាំងនោះជាជនជាតិវៀតណាមកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរអាជ្ញាធរឃុំឈ្នុកទ្រូសម្រេចមិនលុបឈ្មោ
បន្ទាប់ពីក្រុមប្រឹក្សាឃុំឆ្នុកទ្រូស្រុកបរិបូរសម្រាប់បដិសេធមិនលុបឈ្មោះមនុស្សដល់6នាក់សកម្មជនគណៈបកសង្គ្រោះជាតិឃុំនេះបន្តប្តឹងសុំលុបឈ្មោះមនុស្សចំនួន9នាក់ផ្សេងទៀតដែលសង្ស័យថាជាជនជាតិវៀតណាមដែរនៅរុស្ស៊ីថ្ងៃទី12ខែមករាជនសង្ស័យសរុបទាំង23នាក់ត្រូវបានមន្ត្រីបកប្រឆាំងស្គាល់ច្បាស់ថាជាជនជាតិវៀតណាមដែលមានសក្តិសិទ្ធិច្រើនជួយបញ្ជាក់ផងគ្រូបង្រៀនម្នាក់និងជាសកម្មជ
ថាបានចេញសេចក្តីសម្រេចដោយអយុធធម៌ចំពោះករណីជនជាតិវៀតណាមមកចោះឈ្មោះបោះឆ្នោតនេះលោកថាមេឃុំឆ្នុកទ្រូឈ្មោះសំរិទ្ធផេងរករឿងចោទប្រកាន់រូបលោកថាមិនគួរប្រឡូកក្នុងរឿងនយោបាយដោយខ្លាចប៉ះពាល់ដល់ការបង្រៀនសាស ឆ្លើយតបបញ្ហានេះមេឃុំឆ្នុកទ្រូលោកសំរិទ្ធផេងទទួលស្គាល់ថាលោកពិតជាបាននិយាយទៅកាន់លោកអ៊ុំសវណ្ណដូច្នេះមែនព្រោះខ្លាចប៉ះពាល់ដល់ម៉ោងបង្រៀនសាសចំពោះការដោះស្រាយរឿងលោកឈ្មោះនេះវិញលោកបានប្រគល់តួនាទីឲ្យទៅជំទប់ទី1ព្រោះគ្រានោះលោកមិនសូវស្រួលខ្លួនដោយសារមានបញ្ហាជំងឺសម្ពាធឈាមឡើងខ្ពស់ ឬលើឈាមហើយលោកបានចូលរួមក្នុងនាមជាគណៈអធិបតីប៉ុណ្ណោះចំណែកជំទប់ទី1ឃុំឆ្នុកទ្រូលោកសុកសៀមថាអ្នកដែលត្រូវបានប្តឹងលោកឈ្មោះទាំងនេះពិតជារស់នៅក្នុងមូលដ្ឋានរបស់លោកប៉ុន្តែបដិសេធមិនបញ្ជាក់ថាអ្នកទាំង23 5នាក់នោះជាជនជាតិវៀតណាមឬខ្មែរនោះទេទោះជាយ៉ាងណាលោកថាការសម្រេចមិនលោកឈ្មោះតាមពាក្យបណ្តឹងដោយសារតែបុគ្គលទាំងនោះមានកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ ខ្ញុំបានតាមទៅបើវិញជឿបានណានៅដែលណាខ្ញុំគង់វិបត្តិដឹងតែមិនគាត់ថាអីចេះរឿងការចោះឈ្មោះនេះគឺសង្កត់ទៅលើអ្នកណាដែលមានអត្តសញ្ញាណប័ណ្ណ
សកម្មជននិងមន្ត្រីក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងមកពីគណៈបកសង្គ្រោះជាតិនៅប្រកាន់ជំហរប្តឹងករណីនេះទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក្រុមប្រឹក្សាធម្មនុញ្ញបន្តទៀតបើពាក្យមិនដឹងសមលោកឈ្មោះនេះមិនត្រូវបានដោះស្រាយដោយយុតិធម៌នោះទេពួកគេថាពាក្យមិនដឹងមានសាក្សីហើយសមត្ថកិច្ចគួរតែកោះហៅអ្នកទាំងនោះមកសាកសួរពីការចូលសញ្ជាតិឬប្រើប្រាស់អត្តសញ្ញាណប័ណ្ណ មន្ត្រីផ្នែកអង្គការជាន់ខ្ពស់របស់អង្គការខំហ្វ្រែលូកនសវាងថ្លែងថានៅក្នុងនីតិវិធីនៃការចោះឈ្មោះនិងពិនិត្យឈ្មោះបោះឆ្នោតមិនមានចែងថាតម្រូវឲ្យអាជ្ញាធរឃុំកោះហៅបុគ្គលដែលបានចោះឈ្មោះហើយគេសង្ស័យថាជាជនបរទេសមកសាកសួរនោះទេប៉ុន្តែពេលមានពាក្យមិនដឹងគួរតែកោះហៅអ្នកទាំងនោះមកបញ្ជាក់ដើម្បីបញ្ចប់បញ្ហាឬត្រូវមាននីតិវិធីយ៉ាងណាទៀត ในไทยตีบูนคายมิโทนาชนามปีปอนดับประมวยสำหรับบำราออยกาบอชนาวจะเริ่มกรมปรึกษาคมสังกัดในไทยตีบูนคายมิโทนาชนามปีปอนดับประมปีข้างมกนักตามคมสังกัดนำใบอ่อยเนี่ยจอดชมัวบานเพียงตัวชมัวหลังวิ่งจับปีไทยตีใบดอกไทยตีดับบูนคายมากราเนเปลนาปวดปีนัดเต๋อเคยเงียนปัญหาหายจองปังต่อว่าหรือปังจมตัวเอาไว้มุ้ยเราเพื่อเตอร์กรมปรึกษาคมสังกัดครองระยะเปิดดอกไงบรรทัดปีบัดสายบัญชีนี่คือจับปีไทยตีบูนรอโหดดอกไทยตีดับบูนคายมากราได้จีก้าปาริชาจงกรอยขน
ដែលស្នើឲ្យលុបឈ្មោះជនជាតិវៀតណាមចេញពីបញ្ជីឈ្មោះបោះឆ្នោតថ្មីនេះការសម្រេចនេះធ្វើឲ្យដើមបណ្ដឹងពីខាងគណៈបកប្រឆាំងត្រូវចាញ់ក្តីទាំងអស់ក្នុងដំណាក់កាលជំនុំជម្រះជំហានដំបូងនេះក្នុងពេលសួរដេញដោលនៅក្នុងសាលាសង្កាត់ព្រៃភ្នៅការពីព្រឹកថ្ងៃទី12ខែមករានេះពលរដ្ឋដែលរងការចោទថាជាជនជាតិវៀតណាមប៉ុន្តែមានសិទ្ធិចុះឈ្មោះបោះឆ្នោតដែរនោះប្រមានប៉ណ្ដឹងបកវិញសូមអញ្ជើញលោកលានសម្
ប្រទេសកម្ពុជាបានចាប់ផ្ដើមធ្វើសកម្មភាពបន្តការប្រេតភ្នៅបានហៅសេចក្តីសម្រេចរបស់ប្រធានក្រុមប្រឹក្សាជំនុំជម្រះថៃជាការសម្រេចដែលប្រើអំណាចជាធំមិនឈលលើគោលការណ៍សមធម៌មានភាពលំអៀងជាពិសេសជានិស្សិតគឺជាសាវនាការពុំបានផ្ដល់ឱកាសដេញដោលលើបានគ្រប់គ្រាន់នោះទេប្រតិកម្មនឹងការកាត់សេចក្តីនេះលោកសំបុនអានរស់នៅភូមិពោមង្គលសង្កាត់ព្រៃភ្នៅចាត់ទុកថា กรมประชาชนจำนวนจุ่มเรียกเพื่อจะเกิดสำไรนี่มันมีน้ำลาเพียบเนื่องจากสิ่งใดสำไรจำนวนเมียนน้ำลาเพียบหนึ่งที่สิ่งใดสำไรจำนวนเมียนน้ำลาเพียบหนึ่งที่สิ่งใดสำไรนี่มันมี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 น้ำลาเ
ลมนากระดาปะประชางจำนวนปรามเนี่ยขนงภูมิจำนวนปรามในสังกัดเปรย์พนโรเคิงทาเมียนชนเชียดเวียดนามจิตมรอยเนี่ยบานโจชมุสำหรับการออกชนอดที่เรือสมาชิกกรมประสาคุมสังกัดในขนงอนาดเนี่ยเพียบมันปรอกระไรจังเนี่ยตราบานลำนางกระดาปะสกุลเชียดนมูลุทานโรเคิงทาโนภูมิกันดาเมียนโปรดเวียดนามจำนวนมาภัยปรามเนี่ยภูมิซาเล็กบุญเนี่ยภูมิเปรย์พนโรปรามเนี่ยภูมิโดงปรมบุญเนี่ยหนึ่งโนภูมิมังกรจำนวนแต่สับใบเนี่ย การจำนวนจำเริ่มได้ปราเปรประมาณหน่วยเมาบานเพื่อพิกิจดามันดังได้แจ้งแจ้งมันออกจัดกรอยปีบานสลับสกายกรรมหนึ่งพอต่างดับบรรทุกหนึ่งดับบรรทุกระบบพิกิดามจอดงจองจอดรุ้ยประเทียนกรมประชาสังกัดเปรย์นูลุกไปที่นู่นบานดับเราไอสมาชิกกรมประชาสังกัดได้จูรวมการสกายเลือกได้อนุมัติเลือกสกายสันทานจงกรอยเจียนรัตพอลสำเร็จความโตรผลใบเลือกผลบุญสำเร็จ ได้โปร่งปฏิเสธบันดังตัวเลยบัญชีชุมชนดมบงระบบคณะปะประชังมันอายลบบานเตปุโรบันดังปุ่มเมียนเทียบซ้อมหนึ่งพอต่างกรุบกรวน
ក្នុងពេលចំនួនជំរះប្រធានក្រុមប្រឹក្សាដែលជាចៅសង្កាត់ព្រៃភ្នៅលោកពេជ្រជំនួនបានអាកាត់ព្រៀមៗដោយសមាហេតុថាតំណាងគណៈបព្វប្រឆាំងពុំមានភស្តុតាងអ្វីផ្សេងក្រៅពីយល់ឃើញមនុស្សចិត្តមួយរយនាក់មានជំនឿសាសនាទំនៀមទម្លាប់ភាសានិងរបៀបស្លៀកពាក់ថាជីវៀតណាមលោកអាងថាកម្ពុជាជាប្រទេសគោរពគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកហេតុនេះបើពលរដ្ឋទាំងនោះមានឯកសារគ្រប់គ្រាន់ទៅហើយមិនអាចចោទប្រកាន់ថាជ
ដែលបានបោភៀបអាម៉ាស់របស់ខ្លួនយ៉ាងនេះក្តីដំណាងគណៈបពប្រឆាំងស្វាគមន៍ចំពោះចំណាត់ការណាមួយរបស់ពលរដ្ឋទាំងនោះទន្ទឹមនឹងភៀបជំរងចម្រាស់នេះដែរនៅសង្កាត់ក្មួយខណ្ឌតែសុកវិញក្នុងខែតែមួយក៏ប៉ុន្តែធ្វើនៅពេលរសៀលសាវនាការលើបណ្ដឹងសមឲ្យលោកឈ្មោះជនជាតិវៀតណាមចេញពីបញ្ជីឈ្មោះបោះឆ្នោតនេះក៏ត្រូវបានក្រុមប្រឹក្សាជំនុំជម្រះនិងចៅសង្កាត់ក្មួយទាត់ចោលដែរដំណាងគណៈបពប្រឆា
ប្រតិបត្តិគណៈកម្មាធិការព្យាក្រឹតនឹងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាយល់ឃើញថាក្រុមប្រឹក្សាជំនុំជម្រះថ្នាក់សង្កាត់ដោះស្រាយវិវាទនេះត្រូវចុះសិក្សាបន្ថែមលើបណ្ដឹងដែលមានស្រាប់ទើបជាមធ្យោបាយដែលអាចសម្អាតបញ្ជីឈ្មោះមួយដែលត្រឹមត្រូវបានលោកបន្តថាការដោះស្រាយដែលផ្អែកលើតែរបាយការណ៍ដូចនេះប្រកបណាស់ពិតជាមានភាពលំអៀង กรมประชาคมนั้นกูตัดเงินสายการเพื่อการใช้ลำไยยิงไฟเรือการปฏิบัติไปมันแมนกว่าได้จำแต่ติดมือหรือท้อใจให้สุดหลังหรือกับปะในแสนนั่นเององค์การมันแมนรัฐบาลและทั่วไกลการเรือประปอนบอกชาวโยลเคยท่าขนงการในบัญชีบอกชาวมุ้ยได้มันอาชีพตกจัดบ้านหนึ่งเชียร์บัญชีชั่วให้ได้มันมีเพียบสกัดมีในท่าปัญหานี้หนึ่งนวลไม่ปากปอนดอลลาร์ตะพอชาวเนี่ยเปรี้ยขมุกขยมมอมันนีรัฐ อาซีเซรัยพนมเปญบาดลูกในเนียงชิตีเมตรัยตาลูกในเนียงบานเตอร์ปีเน็ตมือชมัวบอชนาทหารือเนื้อบาเหมือนตอนเต้สมัยเชื่อลูกในเนียงเตอร์ปีเน็ตชมัวเนื้อขนมบัญชีบอชนาทได้คณะกรรมการเรียบจำการบอชนาทหากัดหากโกโจบอบัดสายปีเป็นนี้รหดดอทไงตีดอกบุญไข่มะกะลาลูกในเนียงมีนเปิล ปีไงติดกุศลสำหรับเบลชมัวระบอบลูกในเนียงประเสริฐบรรลุในเนียงคือมีนกากรตราเตือนในระบอบลวนเหมือนตรำเตรมีนกาบัดชมัวกาลุบชมัวกาเมียนชมัวสตูนหรือเพียบเหมือนเพราะกระไดเซิงตีดขนมบัญชีบอชนาทลูกในเนียงอาจประดังต่อว่าหรือประดังจุ่มตัวเตือนกรมปรึกษาคุมสังกัดจะปิดไงนี้รอโหดดอทไงตีดับบุญไข่มะกะลา ขนมการในมันเป็นจัดจำพวกสกัดสมรัยระบอบสลาคมสังกัดลูกในเนียงอาจประดังเตโกโจบอหนึ่งกรมประชาธรรมนุนเตียดบาน บัดลงในเนียงชิตีเมตรัยมตุลหนึ่งปีนี้คณะปะจอบชนาวแตงปีมันตอนกำหนดเปลี่ยวจูบจอจากเนียเนื้อลายตัวใบจีปะแตงปีสัญญาท้าหนึ่งจูบเนี้ยกร้อยไงตีดับมวยมะกะลาอย่างนากระไดมันตรีจวนกับผู้คณะปะการอำนาจเลือกลางทางเลยไปคณะปะแตงปีกบพุงโรคเปลี่ยวจูบเนี้ยใบจีลูกสามเรียงสีวีประหาตือเลือดรัฐบาลตือวิ่งเนี่ยวิเพื่อเลือกลางทางการตุ่มและกมโหตือเลือกสามเรียงสีนี้กร้อนแต่จีเล่ดับใบปุ่นเยียเปลือกระบอกคณะปะการอำนาจ คณะปะการอำนาจประชิดจนกัมพูชีตะวันตีบัดซูมันจึงลูนเนียงสลับสกเดรีการบอลลูกตินจักรยาอัมพีเรืองนี้สมาชิกคณะกรรมการอัจฉริยะคณะปะสังกูจิตบานประชุมกำหนดระเบียบบริหารจำนวนปีสำหรับเตรียมยกเตอร์ประชุมจมวยดำนางกรมเพจรันในคณะปะประชิดจนกัมพูชีในครั้งรัฐสภาเหมือนไตรจนกับพวกคณะปะสังกูจิตหนึ่งชี้สมาชิกคณะกรรมการอัจฉริยะโลเอ็นชัยอิงอ้อยดังกลายไปจับไปประชุมในเรื่องไงทั้งไงที่ดับปีเมกราธา ดำนางสำเร็จเพียรได้บานเตรียมครูนเชิดไรขนงการจูประชุมจมวยกรมสำเร็จเพียรจันได้โลปะนิยรมนตรีสอเข่งสัญญาทานังไอ้ดังการปาริชาเจเล่กลายปิดไงตีดำมวยเมกราแต่หมดตัวเป็นนี้คณะปะสังครุจิตมันต้นดังปีดำนังปีคางคณะปะประชิดจนกัมพูชีอัมพีกากำหนดจูบคณีในนลาย ลูกเอ็นชายเอียงเลือกปีโรบิวเรียจำนวนปีนกือตีมวยในเย็บปีปาริยากาละอ้อมมนไงบอชนาทตีปีสักตัวละกรในกลางประเทศเชียงมือลินเนะ ทวายังน่าสำหรับสำรวจจุนปุกกอดอัยเมนสัตบอชนาทบานหนึ่งโยกประเทศบัตรหนึ่งดับใบเตอร์พิเศษซาจมวยหนึ่งคณะปะพิจิตรกรรมจีดับใบโรวิธีโรคแบบบัตรนะดับใบดอกทิพย์นิสรุล
ដល់ពលករខ្មែរអធិការនៅឯក្រៅប្រទេសនឹងអាចមានលទ្ធភាពក្នុងការអនុវត្តសិទ្ធិរបស់គាត់បានសម្រាប់ការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2013ការផ្លាស់ប្តូររបៀបវារៈនេះមិនងាយពីការដោះលែងសកម្មជនសិទ្ធិមនុស្សអាតហុកចំនួន4នាក់និងអគ្គលេខាធិការរងកោជបងនោះឡើយក្រោយពីខាងគណៈបកប្រជាជនកម្ពុជា ปฏิเสธมันจะเจ๊จอมปีเรื่องการดอเลนเนี่ยอย่างนี้หายทาตรงในใจวิธีอาจจะลาการจัดการอุกอาเกลิคาติการรัฐสภีโลเลงเป็นล่องบัญชีธามกตัวเป็นนี้มันต้อนมีการกำหนดจูบขณีระเวียงดำนางกรมเพียรติ้งหนึ่งกรมเพียรจารณ์ในขนมรัฐสภีนลอยโลบันไทม์ทามมูลเหตุมันต้อนบานจูบขณีนี้โดยซาตายประเทศกรมเพียรจารณ์ในขนมรัฐสภีลูกซอกเฮงกงปงจอบระวล รีไอเนี่ยนอนเปียกคณะปะประชาชนกัมพูชีลูกสองไอซานเว้นอาหางถ่าการดำเนินต้อนจูประจมระเวียงคณะปะแตงปีนี่มันแม่นมีในทางคณะปะแตงปีมันเจาะสำรองหนึ่งคณีนกตีประตูตะวิ้งลูกสองแรงซีดาวจอดประกันปีปัญหาเซ็งเซ็งมองเลือดทาพิบาลนุกคือหนึ่งไอปะปอลดอลตำแหน่งตำนองคณะปะแตงปีโดยจำเย็นยังลาเลิกก่อนเตยจนมันนึกเรียนรู้ชัดนะอ๋อตัวนาทีไอพิชนงใบยังเจนเจตังเย็นได้กลายออกทบไอดำใบอาคิจับอารมณ์ตะครุนเว้นยอดจังบัดอ้อยอาชีวิตโยบาย เนื้อคลอเมอร์ภายในอภิวัตสังกลมลูกมันดัดเมียนี้มีนประสาทาการเลือกปีมูลไฮโลซอเคนจบระเบิดนึงการในโลกซอมแรงสีนิเยริกนเซงเซงเตลเลกเนปะการอำนาจนี้ไอจิลาจารันเจียง เนี่ยชาวเชียงภายในอภิวัตน์นังสันติเพียบลูกช่างมันเทศปัญญาการจูบเขียดแตงมันเคยชุดมือถึงอ่อนนะเนี่ยชาวเชียงภายในอภิวัตน์นังสันติเพียบลูกช่างมันเทศปัญญาการจูบเขียดเรื่องมันจูบระเวียงคณะปะสังกูรจีนนังคณะปะประชาชนกัมพูชีมันเหมือนเชียงสำคัญอุตติสำคัญคือการเตรียมเตี้ยไอเมียนการพลัดประตูนังการดอเลนสกามจนสถิมนุนังอเกลิคาติการองโกโจบอเชียงภาษาจีน เรื่องบางเลยสกามจนสถิมนุษย์เหมือนการเชิงที่การจอจ่าที่คือการเชิงที่การเตรียมเตี้ยบรรทัดไรถ้าได้ไปพูดเรื่องตอนนั้นเป็นเรื่องอายุที่ท่อผู้กองมิเชลเซคอจับผู้กองดักกบท่านได้มันจะไปจอจ่าทำไมเอาเรื่องการดำเนินคือเตรียมการเตรียมเตี้ยดำนั่งกรมเพจติ้งนั่งเพจจานในคณะรัฐสภาบังข้อคานจูบจอจ่าคณีมาดองโดยมังหายการไปจังไข่ธนูกลายปีโลปะในยุโรปมันไรซอเคิงจีดำนางสมเลงเพจจานบังห้าไปดังถ่ามันไรองการสถิมนุษย์อาจหอกเต็มบนเนี้ยเนื้อเกลิ การรองโกโจบอลงในจริยานนทรบานดอเลในจองคายธนูชนำปีปอนดับประมวยการปิดตามคายเมกรานี้ดำนางคณะปะเพรยจนกัมพูชีบานสัญญาจิตทำไมถ่าหนึ่งกำหนดจูบคณีในกรายทนายที่ดับมวยเมกราในวิพีเรื่องทางประสันบานดำนางเพจจันมีคำแจ้งขนองการจูบคณีมนุษย์ตัวใบเชียร์ระวลอย่างนักก็คณะปะแตงปีนตาไอเชียร์ระเปิลจูบคณีมันคือมันปุ่นเยี่ยมาดองจิตปีดองนตีย่อมตินสักการะอาศิสไรปีเรทในพนมเป็ง บาดลูกในนั้นกระปุกสตาร์บัสิสไรจิตติมิตรีหมกดาวไทยที่ดับบูนคายดักราชนำปีปอนดับปรำปีนี้ลูกหุ่นแสนการดอมนายจีนโยรามันไตรกัมพูชีบานสามสปีชนำกดหายจนต้นมังนี่ลูกตายแต่ปลุกบารอมปีสถานอภิบเติร์ไทยอนาคตในเปิดอายุออกดอมนายเติร์บาดลูกในนี้นักบาสดับบอดวิพีระบอลูกจุนจันบดจุมวิญญาณนี้ในกลายปอนมีประจับไทยในเปิดบนใต้จิตนี่ บาดลุนในนิจิติมิตรัยมนตรีคณะปะสงครูจีนในสรงเมมุดไคตบงคมุมอาอังทัพปุกเกกงปงรีบจอมเปียบันดังรวมในตามคมนิมวยนิมวยได้มีนเพื่อรัดบัดชมูดำใบสนาอัยกรมประสาคมหรือคณะกรรมการจีนรีบจอมการบัดชนาทบรรจุชมูปุกอดหลังเวงจีนนิติดปุกอดบัญชีทักการในบัดชมูปรอดขนงบัญชีชมูบัดชนาทดำบงตามคมมวยจำนวนอัญญาโทบานดอสไรบันดาตีดพอง บัดซูมันเจยลูนเนียงสดับสึกได้รีการระบอบลูกสูตรสกปรัชนาอมปีเรื่องนี้มนตรีคณะปะประชังรอเคยทาขนงจุนนำคมจำนวนปรำใบในสระมิมดแต่เมียนการในบัดชมูปรัดนกุเมียนคมจำนวนปีดาญาโทบันดัสไรหนึ่งรอเคยชมูปวกกอดวิ่งคมจังปีนุรวมเมียนคมเตรียหนึ่งคมรุมเจดแต่เมียนจำนวนปรัดเชียงมิโรเนียโดยไล่คมจำนวนปรำมวยเตี้ยปรัดจับดามกดาปีบันดังเชียงบันดามันดา ให้ข้างมนตรีคณะปะประชังและตามมูลฐานจำรวนกาบซับไซอัลปรอดนอมเคลียมออกปีนัดบัญชีชั่วระบอกล้วนนังดะเปียประดังเตอร์ญาทอคมนำใบสนาส้มใบดัสไรกะระในนี้สมาชิกกรมประชาสัมพันธ์มอกปีคณะปะสังกูรจิตลูกกงสุนันมีประสาทาข้างโลกนึงเรียบจอมเปียบันดังร่วมมวยดาวเชื้อเรือดำนางปรอดมันเนะมกดะเปียประดังต่อว่าจงเวงกะระในบัตรชั่วปุกอนปีพรุ่งปรอดได้บัตรชั่วแต่งอ้อนังมันอายมกเมื่อชั่วหรือประดังต่อว่าครุบขณีลอย ปัจจัยโลกบารมีท่าประสันบานยาทอมมันตัวยกในเตวิธีแบบนี้นั่งปีบะเชี่ยมันขัน
ពីព្រោះមានពលរដ្ឋមួយចំនួនចំណាក់ស្រុកទៅរកស៊ីនៅតំបន់ឆ្ងាយៗដែលមិនអាចវិលត្រឡប់មកពីនិតបញ្ជីឈ្មោះរបស់ខ្លួនបាន ពីមួយគឺសូមឲ្យស្រាវជ្រាវរកឈ្មោះនឹងឲ្យឃើញទៅឲ្យគ្រប់ទាំងចំនួនដែលត្រឹមទៅស្វាស្ថាប័នដែលជូនទៅតាមឃុំនីមួយៗនឹងទី2សូមទាមទារឲ្យបានជូនទៅនឹងឲ្យទៅគេត្រួតមានឈ្មោះនៅក្នុងបញ្ជីដំបូងទីប៉ុណ្ណឹងមួយនឹងឡើងវិញដើម្បីឲ្យគាត់បានចិត្តឆ្លាក់ឆ្នោតនៃគ្រប់ថ្ងៃខាងមុខនឹងសមាជិកក្រុមប្រឹក្សាស្រុករូបនេះបន្តថាឃុំចំនួន 6ទៀតដែលមានករណីបាត់ឈ្មោះគឺមានចំនួនពលរដ្ឋប្រមាណ300នាក់ ពលគឺមានពលរដ្ឋតិចតួចណាស់ដែលបានទៅពិនិត្យបញ្ជីឈ្មោះរបស់ខ្លួនក្នុងរយៈពេលដប់ថ្ងៃកន្លងទៅតាក់ទងបញ្ហានេះប្រធានលេខាធិការដ្ឋាននៃគណៈកម្មការរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំលោកសុកឈិនមានប្រសាសន៍ថាខាងលោកកំពុងពិនិត្យលើបញ្ហានេះ ជំទប់ទី2ឃុំចំក្រវៀនលោកអិនសុខុនបញ្ជាក់ថាពលរដ្ឋនៅឃុំរបស់លោកជាង100នាក់ដែលមិនមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតថ្មីប៉ុន្តែមានពលរដ្ឋជាង20នាក់ប៉ុណ្ណោះដែលបានដាក់ពាក្យប្តឹងមកអាជ្ញាធរឃុំបញ្ហានេះលោកបារម្ភថាពលរដ្ឋមួយចំនួននឹងបាត់បង់សិទ្ធិបោះឆ្នោតប្រសិនបើឈ្មោះរបស់ពួកគាត់មិនបានបញ្ចូលក្នុងបញ្ជីឡើងវិញ បានខ្លាំងពីពលរដ្ឋបានបាត់បង់មកបោះឆ្នោតហ្នឹងណាព្រោះថាអាចប៉ះពាល់ទៅដល់លទ្ធផលបោះឆ្នោតហើយម្យ៉ាងទៀតវាអាចធ្វើឲ្យទទួលក្នុងការរៀបចំបោះឆ្នោតហ្នឹងគឺជាពលរដ្ឋអាចគាត់បាត់ឈ្មោះហ្នឹងគាត់ឃើញច្រើនបាត់ជំនឿលើរៀបចំចុះឈ្មោះរៀបចំបោះឆ្នោតហ្នឹងណាអូនណាលោកឲ្យដឹងទៀតថាករណីបាត់ឈ្មោះពលរដ្ឋក្នុងបញ្ជីឈ្មោះបោះឆ្នោតគឺអាជ្ញាធរនឹងមន្ត្រីគណៈបកនយ
មន្ត្រីជាន់ខ្ពស់ផ្នែកតស៊ូមតិនៃអង្គការ ខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាមបាទលោកអ្នកនាងជាទីមេត្រីជនជាតិដើមភាគតិចគួយរស់នៅឃុំបឹងចាស្រុកសំបូរខេត្តក្រចេះអះអាងថាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចឈ្មោះ ជនជាដើមភាគតិចរស់នៅភូមិអាចិនខុំបឹងចាស្រុកសំបូរខេត្តក្រចេះលោកសំណូចាត់ទុកផ្លូវមួយខ្សែនេះជាសរសៃឈាមសេដ្ឋកិច្ចពលរដ្ឋចំនួន 2ឃុំតាំងពីដើមដែលគេតែងតែចូលព្រៃប្រមូលអនុផលព្រៃឈើលក្ខណៈជនជាដើមភាគតិចដូចជាដងចតទឹករកអូសបោចវ័រនិងរកឃុំជាដើមក៏ប៉ុន្តែការពីថ្ងៃទី 1 ខែមករាសន្សុកក្រុមហ៊ុននិងមន្ត្រីអាវុធហត្ថបានហាមឃាត់មិនអោយអ្នកភូមិឆ្លងកាត់លើពីនេះពលរដ្ឋបានរាយការណ៍ករណ
ประสันบัญญาทอมันเมียนไปเทียนกาดอสไรตี ตามที่อาจจะให้ยืมรถโจ้ต้องก่อมาแต่นาก็มาแต่ก็ต้องมองบัตรเอาเช่นโจ้ได้ให้ไปเชียร์ร้านนั้นเป็นคุณนั่นอะไรอันนี้ก็รวยบ้านเตะตายแต่นาบ้านเตะหัวก่อเสียเป็นยังเอาไปเชียร์ร้านก็ไปได้แบบพวกเชิงมีตะเพิ่งในช่วงเช้าเองลูกซ้ำน้องอาอังทางกรมหุ่นสีใบเอาเทคเนื้อใต้บรรทออกับเชิงมีลำไรหรือเชิงมูลขนมลำบอลเปรย์ล้องตั้งไปจองคายธนูชนำปีปอนด์ดับประมุ่ยระหดมกตัวเป็นนี้โดยปรากฏเรื่องจะบุญเกลืองลูกซ้ำในทางทางกรมห
ដែលរឿងក្រុមប្រចាំអរិយធានីស្ដារឡើងវិញនឹងយើងឮរត់យល់សោះព្រៃសំធំនេះក៏តែកម្មយ៉ាងហើយឈើយោមកអាខ្លាំងខ្ញាំបបាយគោដូចខ្ញុំបងរែកអញ្ចឹងអាស៊ីសេរីមិនអាចតងតំណាងក្រុមហ៊ុនស៊ីបៃអូខេលោកសុមេងធាដើម្បីសុំការបំភ្លឺជុំវិញការចោតប្រកាសនេះបានទេនៅថ្ងៃទី12មករា
មេឃុំបង្ចាលោកហុលសឿងទទួលស្គាល់ថាក្រុមហ៊ុនបានបាត់ផ្លូវនិងបានអូសឈើមកដាក់លើផ្លូវរាំងខ្ទប់មិនឲ្យពលរដ្ឋធ្វើដំណើរដោយសារតែផ្លូវនោះស្ថិតនៅទីតាំងក្រុមហ៊ុនវិនិយោគលោកបន្តថាពលរដ្ឋបានរាយការណ៍ករណីនេះមកអាជ្ញាធរឃុំដែរហើយលោកក្រុងចាត់ឲ្យអាជ្ញាធរឃុំចុះស្រាវជ្រាវលម្អិតដើម្បីជួយដំណឹងទៅថ្នាក់លើរកវិធានការដោះស្រាយ ក្រុមហ៊ុនស៊ីបៃអូទេគឺជាក្រុមហ៊ុនតំណាងឲ្យរដ្ឋាភិបាលកូរ៉េអភិវឌ្ឍរួមគ្នានឹងរដ្ឋាភិបាលកម្ពុជាវិនិយោគដំណាំឧស្សាហកម្មអាកាសយ៉ារឺស្ថានីយ៍ស្ដារព្រៃឈើឡើងវិញដែលវិនិយោគលើផ្ទៃដីចំនួនជាង30ហិកតាតាំងពីខែមិថុនាឆ្នាំ2012ស្ថិតក្នុងស្រុកសម្បូរខេត្តក្រចេះនិងមានផ្នែកចូលដីស្រុកសម្បូរខេត្តស្ទឹងត្រែង មន្ត្រីអង្គការជាន់ខ្ពស់ផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាតហុកលោកសង្សានកាណាយល់ថាការដែលមានការរារាំងឬបិទផ្លូវមិនអោយជនជាដើមភាគតិចអាស្រ័យផលព្រៃឈើគឺជាករណីរំលោភច្បាប់និងផ្ទុយពីឆន្ទៈរបស់ប្រមុខរដ្ឋាភិបាលដែលធ្លាប់ជំរុញអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់បម្រើសេវាសាធារណៈជូនពលរដ្ឋលោកថាអាជ្ញាធរមានសមត្ថកិច្ចគួរតែប្រញាប់ដោះស្រាយរឿងនេះជាបន្ទាន់ដើម្បីបង្កលក្ខណៈងាយស្រួលការច
ជាអ្នកពាក់ព័ន្ធនឹងបញ្ហាខាងដែនហ្នឹងប្រងើកន្តើយទេគួរតែឆាប់បើចិត្តទុកដាក់ដើម្បីមានការពិនិត្យឲ្យច្បាស់លាស់ហើយដោះស្រាយជាបន្ទាន់ជៀសវាងឲ្យមានអំពើបែបនេះតាមប្រកាសឡើងធ្វើឲ្យបងប្អូនជនជាតិភាគតិចដែលគាត់អាស្រ័យផលហ្នឹងគាត់កាន់តែរងគ្រោះខ្ញុំកំពុងចាំនិងខ្ញុំបងចាគឺជាតំបន់ដាច់ស្រយាលនៃស្រុកសម្បូរខេត្តក្រចេះពុំមានផ្លូវគមនាគមន៍ល្អប្រសើរនោះទេ ខុំទាំងនោះនៅក្បែរតំបន់ព្រៃឡង់ខេត្តក្រចេះនឹងជាប់ទន្លេមេគង្គហើយពលរដ្ឋនៅតំបន់នោះច្រើនប្រើប្រាស់ផ្លូវលំក្រាលគ្រួសារក្រហមឈ្មោះ AB Bright ដែលឆ្លងកាត់តំបន់ព្រៃឡង់បន្តដល់ខេត្តកំពង់ធំមានប្រវែងទទឹង 5 ទៅ 6 ម៉ែត្របាទពីខេត្តស្ទឹងត្រែងដែលអាជ្ញាធរឃុំស្រែកគោស្រុកសេសាននិងប្រជាពលរដ្ឋដែលប្រើប្រាស់សេវាទូរស័ព្ទក្រុមហ៊ុន Medphone រិះគន់ក្រុមហ៊ុននេះថាមិនបានយកចិត្តទុកដាក់ផ្សព្វផ្សាយដល់អតិថិជនរបស់ខ្លួនឲ្យបានដឹងជាមុនខណៈក្រុមហ៊ុននេះបានបញ្ឈប់ផ្ដល់សេវាកម្មលើតំបន់ប្រជាពលរដ្ឋនិងមូលដ្ឋាននិងមន្ត្រីមូលដ្ឋានទ្រាប់ប្រើប្រព័ន្ធទូរស័ព្ទនេះដើម្បីទំនាក់ទំនងការងារអស់ជា
ខាងសមាគមក្រុមហ៊ុនទូរស័ព្ទមិត្តហ្វូនដែលផ្ដាច់សេវាកម្មរបស់ខ្លួនចាប់ពីដើមខែមករារហូតបច្ចុប្បន្នមិនបានជួលដំណឹងដល់អតិថិជនមេឃុំស្រែកកលោកសៀមីគង់ក៏សម្គាល់ថាសាខាក្រុមហ៊ុនមិត្តហ្វូនខេត្តស្ទឹងត្រែងមិនបានជួលដំណឹងមកអាជ្ញាធរផ្សព្វផ្សាយដល់ប្រជាពលរដ្ឋបានដឹងមុនដើម្បីត្រៀមលក្ខណៈរងមធ្យោបាយថ្មីទំនាក់ទំនងកិច្ចការប្រចាំថ្ងៃនោះទេខណៈក្រុមហ៊ុននេះសម្រេចដកអង្គតែន
ដោយចឹងអ្នកដាផាព្រះជាតងនឹងទូរស័ព្ទនឹងងាប់ហើយចាតងនឹងទូរស័ព្ទជានិចខាតអាណាខាតក្រុមហ៊ុនណាលោកគ្នានេះដែរប្រជាប្រដ្ឋភូមិស្រែកកោមួយលោកវ៉ាន់ប៉ាដែលបានជួយដីសម្រាប់ទីតាំងដំឡើងអង្តែនក្រុមហ៊ុនទូរស័ព្ទស្មាតហ្វូនបញ្ជាក់ថាក្រុមហ៊ុនបានរុះរើអង្តែនចែកចេញដោយមិនបានប្រាប់មូលហេតុជាក់លាក់ធ្វើឲ្យប្រជាប្រដ្ឋដែលប្រើប្រាស់ប្រព័ន្ធសេវាកម្មទូរស័ព្ទស្មាតហ្វូនមិនអ
ការពីឆ្នាំ2007ក្រុមហ៊ុនទូរស័ព្ទប្រព័ន្ធសូណាប់1បានលើកអង្គការនៅតំបន់នោះដើម្បីភ្ជាប់សេវាកម្មជូនប្រជាពលរដ្ឋអាចទំនាក់ទំនងគ្នាតាមទូរស័ព្ទទៅតំបន់នានាបានចាប់ពីឆ្នាំ2007ក្រុមហ៊ុនមិតហ្វូនបានចូលមកដំឡើងអង្គការនៅតំបន់ឃុំស្រែកកខណៈក្រុមហ៊ុនសូណាប់1បញ្ឈប់សេវាកម្មរបស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋងាកមកប្រើប្រាស់សេវាកម្មទូរស័ព្ទមិតហ្វូនវិញប្រធានផ្នែកបច្ចេកទេសក្
ชนกรมหุ้นในตะมอนนู
លោកថាក្រុមហ៊ុនមិនមានគោលការណ៍ជួលដំណឹងចាត់ទិនការផ្លាស់ជ័យវកម្មនៅតំបន់នោះទេពីព្រោះករណីនេះជាការសម្រេចរបស់អាជ្ញាធរខេត្តតម្រូវក្រុមហ៊ុនដកអង្តានចេញពីតំបន់នោះពីព្រោះតំបន់នោះជាអាងស្តុកទឹកនៃទំនប់វារីអគ្គិសនីសេសានខំពីហើយប្រជាពលរដ្ឋកំពុងចាក់ចេញទៅរស់នៅភូមិថ្មី វិរីត្រូវលេខទឹកចោលចឹងត្រូវដកឲ្យខ្ញុំត្រូវបាត់ទេតែខែត្រាខែគេខ្ញុំយើងបាត់ខ្ញុំចំរយៈរយៈបាន2ខែហើយតែមុនគេបាត់មុន2ខែមុនវិទ្យុអស៊ីស្រីមិនអាចតតងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់សូមបញ្ជាក់បញ្ហានេះបានទេនៅថ្ងៃទី12ខែមករាទោះជាយ៉ាងនេះក្តីមេឃុំស្រែកក៏លោកស៊ីមេគង់បញ្ជាក់ថា ប្រជាពលរដ្ឋជាង50%ក្នុងចំណោមប្រជាពលរដ្ឋដែលយល់ព្រមរស់លើរំលើឋានទៅទីតាំងថ្មីមិនទាន់រស់លើរំលើឋានចាក់ចេញអស់នៅឡើយលោកថាការកាត់ដាច់ប្រព័ន្ធទូរស័ព្ទមុនពេលប្រជាពលរដ្ឋជំនះចេញពីភូមិអស់គឺបង្កការលំបាកដល់ទំនាក់ទំនងរបស់ពលរដ្ឋខ្ញុំរដ្ឋាភិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី បាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតពីកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកលេងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាកនិងសេចក្តីរាយការណ៍ពីស្ដារស័យអំពីតើកម្ពុជាដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែននឹងទៅជាយ៉ាងណាគ្រឿងញៀននៅតែរីករាលដាលនៅក្នុងសង្គមខ្មែរទោះបីរដ្ឋាភិបាលប្រាជ្ញាចិត្តលុបបំបាត់យ៉ាងណាក្តីសូមអញ្ជើញអស់លោកលេងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ បាទលោកអ្នកជាទីមេត្រីមកដល់ថ្ងៃទី 14 ខែមករាឆ្នាំ 2017 នេះលោកហ៊ុនសែនកាន់តំណែងជានាយករដ្ឋមន្ត្រីកម្ពុជាបាន 32 ឆ្នាំគត់ហើយលោកបានឡើងកាន់តំណែងកម្ពុជានេះតាំងពីថ្ងៃទី 14 ខែមករាឆ្នាំ 1985 បន្តពីលោកចាន់ស៊ីដែលទទួលមរណភាពប្រកាសណាស់ការដែលលោកជាប់ក្នុងតំណែងនេះអស់ ជាង 3 ទសវត្សរ៍កន្លងទៅនេះគឺដោយសារតែមានការគ្រប់គ្រងពីគណៈបកប្រជាជនកម្ពុជារបស់លោកដែលឆ្នះឆ្នោតជានិច្ចផងនិងមកពីលោកខ្លួនឯងជឿជាក់ថាមានតែលោកទេដែលស្គាល់គ្រប់ប្រឡប់កលិតផ្លូវហើយអាចកាត់ចង្កូតដឹកនាំនាវាកម្ពុជាបានល្អជាងគេលោកក៏ទូទាយទុកតែថាសង្គ្រាមនឹងឆេះរាលដាលនៅកម្ពុជាប្រសិនបើលោកមិនដឹកនាំប្រទេសកម្ពុជាទេនោះជាបន្តទៅទៀតនេះ លោកជុនច័ន្ទបុត្រសូមជូនបទវិភាគមួយពីនិតមើលថាតើកម្ពុជាគ្មានការដឹកនាំរបស់លោកហ៊ុនសែនអាចទៅជាយ៉ាងណាអ្វីទាំងអស់នៅលើលោកនេះមិនទៀងទាត់ទេហើយនឹងដល់ទីបញ្ចប់ដូចជាមិនរួចអនិច្ចំទុក្ខអនត្តាប្រកាសណាស់យូរីឆាប់កម្ពុជានឹងមានមេដឹកនាំថ្មីមួយដែលមិនមែនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ចំពោះសំណួរថាតើកម្ពុជាដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែនអាចនឹងទៅជាយ៉ាងណានោះវាអាស្រ័យទៅលើកត្តាសំខាន់មួយចំនួនដូចជាថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្សល់គេមរតកបែបណាសម្រាប់អ្នកកាន់អំណាចបន្ទាប់ពីលោកផងនិងវាអាស្រ័យទៅលើសមត្ថភាពនិងបុគ្គលិកលក្ខណៈរបស់អ្នកដែលនឹងឡើងមកកាន់តំណែងនេះបន្តផងកម្ពុជារួចផុតពីរបបខ្មែរក្រហមបាន 35 ឆ្នាំហើយថ្មីត្បិតតែពួកខ្មែរក្រហមបានគេចទៅបង្កទ័ពនៅជាយដែននិងបង្កអសន្តិសុខអស់ជិត20ឆ្នាំក្រោយពីពេលដែលពួកនេះលែងកាន់អំណាចក៏ដោយចាប់តាំងពីឆ្នាំ1996ក្រុមនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់យុទ្ធសាស្ត្រដ៏ឈ្លាសវៃវាយកំទេចឲ្យស្ទើរតែសាបសូន្យជាបណ្ដាបណ្ដារហូតដល់ក្រុមនេះត្រូវបានរំលាយជាស្ថាពរនៅឆ្នាំ1999 ប្រវត្តិទូទាំងឡាយមូលមតិគ្នាថានេះគឺជាលើកទី1ក្នុងប្រវត្តិសាស្ត្រកម្ពុជានៃសម័យកាលទំនើបនេះដែលកម្ពុជាគ្មានសង្គ្រាមស៊ីវិលបង្ហូរឈាមរវាងក្រុមបដិបក្ខខ្មែរនិងខ្មែរគ្នាឯងនិងរួចផុតពីសង្គ្រាមបាញ់ប្រហារដោយអាវុធពីបរទេសក្នុងរយៈកាលកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះដែរសង្គ្រាមត្រជាក់ឬសង្គ្រាមមនោគមវិជ្ជារវាងប្លុកកុម្មុយនីស្តនិងប្លុកសេរីក៏ត្រូវបានបញ្ចប់ ដែលធ្វើឲ្យកម្ពុជាទទួលបាននូវការទទួលស្គាល់និងការជួយជ្រោមជ្រែងរកសន្តិភាពដល់កម្ពុជាពីសហគមន៍អន្តរជាតិព្រមទាំងបានបង្កលក្ខណៈឲ្យកម្ពុជាបានបោះជំហានចូលក្នុងឆាកអន្តរជាតិស្មើមុខស្មើមាត់នឹងគេ
ពេលនេះកម្ពុជាបានទទួលអាសនៈស្របច្បាប់នៅអង្គការសហប្រជាជាតិនិងបានចូលជាសមាជិកពេញសិទ្ធិនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានជាដើមនេះអាចជាមូលដ្ឋានដ៏រឹងមាំមួយជួយការពារកម្ពុជាកុំឲ្យរងការបង្កសង្គ្រាមដោយអាវុធពីបរទេស ចំពោះលទ្ធភាពដែលថាអាចមានសង្គ្រាមស៊ីវិលបង្ហូរឈាមរវាងភាគីខ្មែរនិងខ្មែរប្រសិនបើគណៈបកនេះឬគណៈបកនោះឈ្នះឆ្នោតនោះក៏អាចពិបាកនឹងកើតមានណាស់ត្បិតកម្ពុជាប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលការផ្លាស់ប្តូរមេដឹកនាំធ្វើឡើងតាមការបោះឆ្នោតដោយមានគណៈបកនយោបាយនានាចូលរួមផង ឧបមាថាបើគណៈបកមិនកាន់អំណាចចាញ់ឆ្នោតហើយតវ៉ាដោយថាការបោះឆ្នោតមិនយុត្តិធម៌ក៏ពួកគាត់បានត្រឹមនាំគ្នាធ្វើបាតកម្មអហិង្សានៅលើទីតាំងមួយដែលរដ្ឋាភិបាលគូសវាសឲ្យនិងថិតក្រោមក្រសែភ្នែកតាមដានយ៉ាងម៉ត់ចត់ពីកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលផងទីបំផុតក្រុមអ្នកតវ៉ាក៏ត្រូវក្រុមអ្នកកាន់អំណាចបាញ់បង្ក្រាបឲ្យរត់បែកខ្ចាត់ខ្ចាយដោយការតវ៉ារបស់គណៈបកសង្គ្រោះជាតិក្រោ
ប្រមូលអំណាចឲ្យអ្នកឆ្នះឆ្នោតរួចប្រើកម្លាំងអាវុធវាយបង្ក្រាបក្រុមអ្នកឆ្នះឆ្នោតមិនឲ្យឡើងកាន់អំណាចទើបការបង្ហូរឈាមអាចកើតឡើងបាន ទោះជាការផ្លាស់ប្តូរមេដឹកនាំនៅកម្ពុជាអាចនឹងមិនធ្វើឲ្យមានសង្គ្រាមកើតឡើងក៏ដោយចុះអ្នកដឹកនាំថ្មីដែលនឹងឡើងកាន់អំណាចបន្តពីលោកហ៊ុនសែនក៏ត្រូវប្រឈមមុខទៅនឹងបញ្ហាស្មុគស្មាញជាច្រើនអន្លើដែលបង្កឡើងនិងបន្សល់ទុកពីការកាន់អំណាចជាង30ឆ្នាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ហាទាំងនោះមានច្រើនសន្ធឹកសន្ធាប់ដែលអាចត្រូវការពេលវេលាវែងក្នុងការសិក្សានិងបរិយាយក៏ប៉ុន្តែជាទ្រុសទ
ាធរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបណ្ដឹងចេញពីលំនៅឋានក្រោមហេតុផលអភិវឌ្ឍនិងដីសម្បត្តិសេដ្ឋកិច្ចការរៀបចំព្រំដែនជាមួយប្រទេសជិតខាងដើម្បីកុំឲ្យខូចប្រយោជន៍ជាតិការការពារព្រៃឈើនិងធនធានធម្មជាតិដែលនៅសេសសល់តិចតួចពីការកាប់ឆ្ការធ្វើអាជីវកម្មពីសំណាក់ឈ្មួញដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយក្រុមអ្នកកាន់អំណាចទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្យាថានឹងកាត់កោខ្លួនឯងចោលប្រសិនបើលោកមិនអាចបញ្ឈប់ឈ្មួញជួញដូរព្រៃឈើមិនបានក៏ដោយចុះមកទល់នឹងពេលនេះក្រុមស្រាវជ្រាវ NASA របស់សហរដ្ឋអាមេរិកដែលបានថតពីទីអវកាសមកបានរកឃើញថាព្រៃឈើនៅប្រទេសកម្ពុជាកំពុងបាត់បង់ក្នុងល្បឿនលឿនខ្លាំងហើយថាកម្ពុជាស្ថិតក្នុងក្រុមប្រទេសដែលមានអត្រាការកាប់ព្រៃឈើលឿនជាងគេបំផុតក្នុងពិភពលោកមេដឹកនាំបន្តពីលោកហ៊ុនសែនក៏នឹងត្រូវទទួលបន្ទុកសងបំណុលបរទេសប្រមាណជិត 10,000 លានដុល្លារសហរដ្ឋអាមេរិកទោះជានៅក្រោមការគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានខ្ចីលុយបរទេសច្រើនសន្ធឹកសន្ធាប់និងបានធ្វើអាជីវកម្មកាត់ព្រៃឈើលក់ធនធានធម្មជាតិនិងសម្បត្តិជាតិស្ទើររលាយហិនហោចក្តីអ្នកជំនាញសេដ្ឋកិច្ចចាត់ទុកថាកម្ពុជាកំពុងស្ថិតក្នុងចំណោមប្រទេសដែលក្រីក្រខ្លាំងជាងគេបំផុតមួយនៅលើពិភពលោកអត្រានៃភាពក្រីក្រនៅកម្ពុជាបានថយចុះមែនក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះតែអ្នកជំនាញរកឃើញថាក្នុងចំណោមប្រជាពលរដ្ឋខ្មែរជាង15លានអ្នកមានអ្នកក្រ7លានអ្នកនិងអ្នកជិតក្រប្រមាណ8លានអ្នកបើតាមតួលេខនេះពលរដ្ឋកម្ពុជាស្ទើរតែទាំងអស់សុទ្ធតែជាអ្នកក្រនិងអ្នកហ៊ានតែនឹងធ្លាក់ខ្លួនក្រប្រកបណាកម្ពុជាក៏មានអ្នកមានទ្រព្យធនតាមការប្រកបរបររកស៊ីសុចរិតទៀងត្រង់ដែរក៏ប៉ុន្តែបើតាមការស្រាវជ្រាវរបស់អង្គការអន្តរជាតិមួយចំនួនវណ្ណៈអ្នកដឹកនាំនិងក្រុមអ្នកហែហោមវណ្ណៈអ្នកដឹកនាំភាគច្រើនមានទ្រព្យសម្បត្តិហូរហៀរដោយប្រព្រឹត្តអំពើពុករលួយគ្រួសារដែលមានជាងគេបំផុតមួយនៅក្នុងប្រទេសកម្ពុជាបើតាមការស៊ើបអង្កេតរបស់អង្គការ Human Rights Watch គឺគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងការស៊ើបអង្កេតនេះឲ្យដឹងថាគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានលុយសរុបទាំងអស់ប្រមាណពី500លានទៅ1000លានដុល្លារសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីធ្លាប់អះអាងថាលោកទទួលប្រាក់ខែបាន 13,800 ដុល្លារក្នុងមួយឆ្នាំប្រសិនបើលោកមិនចាយ1ដុល្លារណាសោះក្នុងរយៈពេល32ឆ្នាំក្នុងតំណែងជានាយករដ្ឋមន្ត្រីនេះលោកអាចសន្សំបានប្រមាណជាង5លានដុល្លារសហរដ្ឋអាមេរិកប្រហែលមានតែអង្គភាពប្រឆាំងអំពើពុករលួយទេដែលអាចផ្ទៀងផ្ទាត់បញ្ជាក់ថាតើការរកឃើញរបស់ Human Rights Watch ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគ្រួសារមានប្រាក់ពី500លានទៅ1000លានដុល្លារសហរដ្ឋអាមេរិកនោះពិតឬក៏មិនពិត
ហើយប្រសិនបើអង្គភាពប្រឆាំងអំពើពុករលួយសម្រេចតាមដានរឿងនេះមែនក្រុមនេះប្រហែលសម្បូរការងារធ្វើណាស់ការរៀបចំពង្រឹងស្ថាប័នរដ្ឋាភិបាលមួយដែលមានអ្នកជំនាញគ្រប់គ្រងច្បាស់លាស់ជិះជាងគ្រប់គ្រងដោយគ្រួសារមេដឹកនាំនិងបពុរបស់មេដឹកនាំក៏ជាបន្ទុកមួយសម្រាប់អ្នកឡើងកាន់អំណាចបន្តពីលោកហ៊ុនសែនជាពិសេសការរៀបចំប្រទេសមួយឲ្យមានការគោរពច្បាប់លោកបំបត្តិវប្បធម៌នីតិរដ្ឋភាព យោងតាមការទម្លាយឯកសារសម្ងាត់របស់វីគីលីកដែលបានចុះផ្សាយនៅកំណត់សម្គាល់របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាពីចន្លោះឆ្នាំ1996ដល់ឆ្នាំ2010ប្រមុខអ្នកការទូតអាមេរិកសរសេរថាឈ្មោះរកស៊ីធំធំនៅកម្ពុជាសុទ្ធតែមានទំនាក់ទំនងផ្ទាល់ខ្លួនយ៉ាងជិតដិតជាមួយលោកហ៊ុនសែននិងជាមួយមន្ត្រីក្រាក់ក្រាក់ក្នុងរបបលោកហ៊ុនសែន ឯកសារបែកធ្លាយនោះបន្តថាលោកហ៊ុនសែនត្រេកត្រអាលនឹងទំនាក់ទំនងជាមួយមហាសេដ្ឋីទាំងនេះណាព្រោះពួកគេបានផ្ដល់លុយដល់លោកជាថ្នូរនឹងការទទួលបានមុខវិញនៅការគ្រប់គ្រងពីលោកក្នុងមុខជំនួយរបស់ពួកគេអ្នកការទូតអាមេរិករូបនោះសន្និដ្ឋានថាគឺទំនាក់ទំនងសេដ្ឋកិច្ចបែបនេះហើយដែលបានបង្កើតឡើងនិងពង្រឹងនៅវប្បធម៌នីតិរដ្ឋភាពក្នុងប្រទេសកម្ពុជាហើយព្រមទាំងបានរៀបរៀងសកម្មភាពទប់ស្កាត់អំពើពុករលួយនៅក្នុងប្
ដោយសារសាធារណៈដូចជាការកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ជួនដល់ពលរដ្ឋប្រកបដោយយន្តការនិងយុទ្ធសាស្ត្រជាត្រឹមត្រូវជាជាងការយកធនធានជាតិទៅផ្ដល់ឲ្យអ្នកក្រីក្រនិងក្រុមមនុស្សដែលគ្រប់គ្រងដោយសាច់សារលោហិតរបស់ខ្លួន តាមប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រងដោយសាច់សារលោហិតរបស់ខ្លួនដើម្បីទាក់ទាញការគាំទ្របែបប្រជាភិធន តម្រូវការចាំបាច់មួយទៀតក្នុងសង្គមខ្មែរដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែននោះគឺការធានាលើសិទ្ធិផ្ដាល់និងទទួលព័ត៌មានដែលបង្កលក្ខណៈឲ្យអ្នកកសែតនិងប្រភពផ្ដាល់ដំណឹងអាចបំពេញបេសកកម្មរបស់ខ្លួននិងនាយកាពិតបានជាប្រយោជន៍ដល់សង្គមដោយមិនទទួលការគំរាមកំហែងសុខភាពផ្ទាល់ខ្លួននិងរងការជេរប្រមាថនិងដោយមិនចាំបាច់សរសេរលើកជើងក្រុមអ្នកកាន់អំណាចឡើយ ក្រៅពីនេះការស្ដារសិលធម៌សង្គមឡើងវិញបន្ទាប់ពីមានមេដឹកនាំកំពូលសាបព្រោះនៅវប្បធម៌ជេរប្រមាថដាក់មេក្រូជាសាធារណៈដែលហៅគេឯងថាអាគុកអាប្រហឿនជាដើមព្រមទាំងការផ្សះផ្សាមនុស្សនៅក្នុងសង្គមជាតិឲ្យជានានឹងគ្នាឡើងវិញបន្ទាប់ពីមានការញុះញង់ឲ្យបែកបាក់លីពណ៌គ្នាថាជាក្រុមប្រឆាំងក្រុមអាយ៉ងបរទេសក្រុមមានកតិឬក្រុមអកតិជាដើមអាស្រ័យទៅលើបុគ្គលិកលក្ខណៈនិងសមត្ថភាពរបស់មេដឹកនាំថ្មី កម្ពុជាដែលគ្មានការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាអាចរួចផុតពីក្រញាំគ្រប់គ្រងប្រទេសមួយដែលមានដឹកនាំចាត់ទុកប្រទេសជាតិដូចជាសម្បត្តិឯកជនរបស់គ្រួសារខ្លួននិងក្រុមបក្សរបស់ខ្លួនហើយប្រែក្លាយកម្ពុជាដ៏កំសត់នេះឲ្យទៅជាប្រទេសមួយដែលមានការអភិវឌ្ឍត្រឹមត្រូវនិងជាសង្គមមួយដែលមានយុត្តិធម៌និងសេរីភាពខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរីវ៉ាស៊ីនតោន ការប្រាស្រ័យនិងការជួយដូរគ្រឿងញៀននៅតែរីករាលដាលគ្រប់ច្រកល្ហកទោះបីរដ្ឋាភិបាលប្រាជ្ញាចិត្តចាប់វិធានការក្តៅដើម្បីលុបបំបាត់យ៉ាងណាក្តីពលរដ្ឋនិងអ្នកតាមដានបញ្ហាសង្គមយល់ថាការប្រាជ្ញាចិត្តរបស់រដ្ឋាភិបាលមានប្រសិទ្ធភាពតិចតួចបំផុតព្រោះគ្មានឆន្ទៈពិតប្រាកដក្នុងរឿងនេះបាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកថាកាសៀជុំវិញបញ្ហានេះ ្វីត្បិតតែរដ្ឋាភិបាលឬអ្នកដឹកនាំលើខំប្រឹងស្រែងបំពងសម្លេងអំពីវិធានការយ៉ាងណាក្តីតែសង្គមស៊ីវិលនិងប្រជារាស្រ្តនៅតេរីកាថាគេនាំគ្នាចែកចាយឬលក់ដូរគ្រឿងញៀនដូចជាលក់ដូរស្ករគ្រាប់តាមតូបលក់ចាប់ហួយនៅទូទាំងប្រទេសទៅហើយលើសពីនេះទៀតពលរដ្ឋក៏រាយការណ៍ថាអាជ្ញាធរមូលដ្ឋានមិនត្រឹមតែមិនហ៊ានចូលរួមទប់ស្កាត់ទេតែថែមទាំងជួយសម្រួលជំនួយនេះដោយផ្ទាល់ឬមិនផ្ទាល់ទៀតផង អ្នកក្រុមមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខមានប្រសាសន៍ថាការផ្ដាច់ញាចិត្តរបស់រដ្ឋាភិបាលជាថ្មីទៀតនេះនឹងពុំទទួលបានលទ្ធផលធំដុំដោយការផ្ដាច់ញាចិត្តលើកមុនដែរពលគឺគ្រាន់តែចាប់បានអ្នកចែកចាយនិងអ្នកសែបគ្រឿងញៀនកំពេចកំពុកប៉ុណ្ណោះម្យ៉ាងវិញទៀតលោកមើលឃើញថាយុទ្ធនាការរបៀបនេះគ្រាន់តែយកលទ្ធផលតិចតួចទៅអួតអាងឬឃោសនានយោបាយ ដូច្នេះសង្គមគ្រឿងញៀននៅប្រទេសកម្ពុជាវាមិនធ្ងរសម្បើមអត់ហើយវិធានការដែលរដ្ឋាភិបាលបានធ្វើគ្រាន់តែជាការនិយាយម្ដងហើយម្ដងទៀតហើយអត់ឃើញចេញជាលទ្ធផលអីខ្ញុំថាលើកនេះក៏នៅតែជារឿងដដែលសម្រាប់យកទៅឃោសនានយោបាយ
ពីព្រោះបើយើងមើលទំហំគ្រឿងញៀននៅប្រទេសកម្ពុជាការដែលគេចែកចាយដល់មិនខ្លាចអីទៅហើយដូច្នេះក្នុងនៃមេឈ្មោះគ្រឿងញៀនហ្នឹងមិនតូចតាចទេ ហើយ ក៏មិនមែនម្នាក់ពីរនាក់ដែរគឺគេមានបណ្ដាញរបស់គេហ្នឹងស្ទេចកាស់នៅពេញប្រទេសកម្ពុជាទៅហើយ ក្រោយពីអនុវត្តផែនការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានចាប់ផ្តើមអនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែមករាដើមឆ្នាំ2017នេះសមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនបានចំនួន379ករណីក្នុងនោះមានករណីជួញដូរចំនួន242ករណីហើយឃាត់ខ្លួនជនជាប់ពាក់ព័ន្ធនឹងបទល្មើសបានចំនួន609នាក់សេរី53នាក់ក្នុងនោះជនសង្ស័យពាក់ព័ន្ធនឹងការជួញដូរមានចំនួន400 ក្រាមអនុប្រធានលេខាធិការដ្ឋាននៃការអនុវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកឧត្តមសេនីយ៍ឯកមាសវិរិទ្ធវិដំឡៃថាការបង្ក្រាបរយៈពេល10ថ្ងៃនេះមានការកើនឡើងគួរឲ្យកត់សម្គាល់និងជាសញ្ញាវិជ្ជមានមួយទន្ទឹមគ្នានេះលោកថាសមត្ថកិច្ចនៅតែបន្តយកចិត្តទុកដាក់អនុវត្តផែនការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះបន្ថែមទៀត នឹងជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់ដូចជាអាជ្ញាធរអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋសហការគ្នាជួយដោះស្រាយបញ្ហាគ្រឿងញៀននៅកម្ពុជាការអនុវត្តធានការនេះមិនចលាហើយមានបានយ៉ាងច្បាស់ថាទាំងអស់គ្នាស្មើភាពគ្នាចំពោះបទច្បាប់ហើយគ្មានអន្តរាគមន៍ឡើងមកណាមួយយ៉ាងអន្តរជាតិនឹងការប្រព្រឹត្តបទល្មើសយ៉ាងធំទៅនឹងគ្រឿងញៀននេះទេហើយសមាគមនឹងការពាក់ព័ន្ធត្រូវតែបកខ្លួនប្រសិនបើមានការពាក់ព័ន្
ការពីឆ្នាំ 2016ការចរាចរណ៍និងការជួញដូរគ្រឿងញៀនមិនមានការថយចុះនោះទេជាក់ស្ដែងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្ជាក់ក្នុងផែនការយុទ្ធសាស្ត្ររបស់ខ្លួនថាក្នុងឆ្នាំ 2016សមត្ថកិច្ចបង្ក្រាបបាន 4,692ករណីបទល្មើសប្រើប្រាស់ 1,162ករណីចាប់ជនសង្ស័យសរុបចំនួន 9,780នាក់ អាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានទទួលស្គាល់ថាការប្រើប្រាស់គ្រឿងញៀនមានការកើនឡើងនិងមានការរីករាលដាលគួរឲ្យបារម្ភពីទីក្រុងរហូតដល់ជនបទចំនួនអ្នកញៀនគ្រឿងញៀនមានចំនួន 11,654នាក់គឺកើនឡើង 4,269% ធៀបនឹងពេលមុន ប្រជាពលរដ្ឋម្នាក់រស់នៅក្នុងឃុំគោកត្របស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលឲ្យដឹងថាប្រជាពលរដ្ឋតែងតែឮការប្រកាសរបស់រដ្ឋាភិបាលក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀនជាបន្តបន្ទាប់ក៏ប៉ុន្តែពួកគាត់នៅតែមិនឃើញមានការអនុវត្តជាក់ស្ដែងទ្រង់ទ្រាយធំដូចជាការបដិញ្ញាចិត្តនោះឡើយអ្នកស្រីថាការប្រើប្រាស់និងចែកចាយគ្រឿងញៀនហាក់មិនញញើតនឹងប៉ូលីសឬច្បាប់ឡើយ ពលរដ្ឋខ្លះទៀតលើកឡើងថាសូម្បីតែកូនឬសាច់ញាតិរបស់អាជ្ញាធរនោះក៏ប្រើប្រាស់នឹងចែកចាយគ្រឿងញៀនដែរ អ្នកក្រុមមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខផ្ដល់អនុសាសន៍ថាដើម្បីដោះស្រាយបញ្ហាគ្រឿងញៀនឲ្យមានប្រសិទ្ធភាពនោះគ្មានអ្វីធំជាងពង្រឹងការអនុវត្តច្បាប់នោះទេលោកបញ្ជាក់ថារដ្ឋាភិបាលត្រូវតែពង្រឹងសមត្ថកិច្ចអនុវត្តច្បាប់បង្ក្រាបទាំងការបណ្ដុះបណ្ដាលជំនាញនិងស្មារតីនិងលើកទឹកចិត្តសមត្ថកិច្ចបង្ក្រាបដោយផ្ដល់ប្រាក់បៀវត្សសមរម្យលើសពីនេះត្រូវដាក់ទណ្ឌកម្មជាក់ស្ដែងចំពោះមេឈ
ដោយផ្សព្វផ្សាយពន្យល់អំពីផលវិបាកគ្រោះថ្នាក់នៃគ្រឿងញៀនព្រមទាំងបង្កើតមជ្ឈមណ្ឌលកែប្រែអប់រំនិងផ្តល់ជំនាញឲ្យអ្នកជ្រុលខ្លួនសែបគ្រឿងញៀនជាដើម
ចង់ដោះស្រាយបញ្ហាគ្រឿងញៀនវាមិនមែនការនិយាយហើយដោះស្រាយបានទេវាគ្រាន់តែអនុវត្តច្បាប់ជាក់ស្ដែងតែម្ដងដោយវិធានការពិតប្រាកដនៃការអនុវត្តច្បាប់ជាពិសេសត្រូវចាត់វិធានការយ៉ាងណាកុំឲ្យអ្នកដែលជាសមាជិកហ្នឹងខ្លួនឯងហ្នឹងទៅពាក់ព័ន្ធគ្រឿងញៀនហើយសោះប្រសិនបើមានការជាប់ពាក់ព័ន្ធណាមួយទីមន្ត្រីសមាជិកឬក៏ជនគ្រឿងញៀនណាក៏ដោយត្រូវតែអនុវត្តច្បាប់ដោយខាត រឿងគ្រឿងញៀនត្រូវតែធ្វើអញ្ចឹងអ្នកក្រុមមើលបញ្ហាសង្គមលើកឡើងថាបញ្ហាគ្រឿងញៀននេះផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់ខ្លួនឯងផងគ្រួសារផងនិងសង្គមជាតិផងកាលណាសង្គមខ្មែរត្រូវបានគ្រឿងញៀនលុកលុយគ្រប់ច្រកលហកហើយនោះវានឹងសម្លាប់ស្មារតីយុវជនខ្មែរនិងព្រលឹងជាតិខ្មែរដែលធ្វើឲ្យសង្គមមួយនេះមិនអាចអភិវឌ្ឍខ្លួនឯងទៅមុខបាននោះទេ ច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនត្រង់មេត្រា43ចែងថាជនណាដែលប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនតាមគ្រប់រូបភាពត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ6ខែនិងពិន័យជាប្រាក់ពី1សែនដល់1លានរៀលក្នុងករណីមិនរៀងចាលត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែដល់1ឆ្នាំនិងពិន័យជាប្រាក់ពី1លានទៅ2លានរៀលចំពោះការរក្សាទុកនិងដឹកជញ្ជូនឬជួញដូរដោយខុសច្បាប់នៅសារធាតុញៀន ជនល្មើសនឹងត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំនិងអាចត្រូវពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលបើសិនជាបទល្មើសមានលក្ខណៈធ្ងន់ធ្ងរអ្នកប្រព្រឹត្តអាចត្រូវទទួលទោសដាក់ពន្ធនាគារពី5ឆ្នាំដល់20ឆ្នាំនិងពិន័យជាប្រាក់ពី10លានរៀលទៅ40លានរៀលអាស្រ័យទៅតាមស្ថានទម្ងន់ទោសខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ កញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបានលោកលានៀងចង់មើលរូបភាពទស្សនាវីដេអូឬអាននឹងស្ដាប់ឡើងវិញនៅកម្មវិធីផ្សាយរបស់យើងខ្ញុំសូមអញ្ជើញលោកលានៀងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី www.youtube.com/afa/video ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rfa.cambodia បាទសូមអរគុណ បាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអសិលស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ យើងខ្ញុំសូមគោរពជូនពរដល់អស់លោកលានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្នាគ្នាឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងលោកជុនច័ន្ទបុត្រនិងក្រុមការងារទាំងអស់នៃវិទ្យុនឹងទ្រទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាជ្រាបសួស្តី